ជំពូក1ពូជ្រូកជាទូទៅពូជ្រូកសម្រាប់ផលិតកម្មជ្រូកបែបឧស្សាហកម្មភាគច្រើនគឺឡាយវាយឡែងត្រាស់និងពូជ្រូកដោយរុករឺពូជកូនកាត់ពូជទាំង3ប្រភេទនេះផលិតសាច់ក្រហមដោយរួមផ្សំជាមួយនឹងប្រសិទ្ធភាពរបស់ចំណីផងដែរ២.5ទៅ២.8គីឡូក្រាមនៃចំណីមានគុណភាពផលិតបានសាច់ជ្រូកមួយគីឡូក្រាមតែបើប្រៀបធៀបទៅនឹងពូជ្រូកក្នុងស្រុកពូជ្រូកនាំចូលទាំងនេះ មិនសូវធន់ទៅនឹងជំងឺហើយងាយរងនៅបញ្ហាផ្សេងៗពីអាកាសធាតុក្តៅនិងចំណីដែលមានគុណភាពអន់ពូជនាំចូល 1.1 ពូជឡាយវ៉ៃយកសៀពូជឡាយវ៉ៃមានប្រភពដើមពីប្រទេសអង់គ្លេសវាមានសម្បល់ពណ៌សជាមេពូជល្អផលិតកូនបានច្រើនពូជជ្រូកនេះលូតលាស់លឿននិងផលិតសាច់ក្រហមច្រើននិងមានគុណភាពល្អលក្ខណៈរបស់ពូជជ្រូកនេះគឺដងខ្លួនពណ៌សពេញខ្លួនទាំងស្រុងរួមពណ៌សហើយរឹងស្លឹកត្រចៀកតូចហើយត្រង់ ក្បាលតូចត្រចៀកបញ្ឈរក៏ធំហើយខ្លីស្មាធំសម្បូរសាច់ក្នុងត្រង់រហូតដល់ត្រគាកដងខ្លួនវែងជើងរឹងមាំច្រមុះខ្លី 1.2 ពូជឡែនត្រាស់មានប្រភពដើមពីប្រទេសដាណឺម៉ាកវាជាពូជជ្រូកដែលមានដងខ្លួនវែងជាងពូជប្រភេទផ្សេងវាជាមេពូជដែលផលិតកូនបានច្រើនទាំងសាច់មានគុណភាពល្អប៉ុន្តែជើងក្រោយរបស់វាតូចមិនសូវរឹងមាំលក្ខណៈរបស់ពូជឡែនត្រាស់គឺរោមនិងស្បែកពណ៌សសុទ្ធត្រចៀកធំធ្លាក់ទៅមុខបន្តិចគ្រប់ភ្នែកចុងត្រចៀកក្តោបចូល ក្បាលតូចនិងច្រមុះវែងមាត់វែងឡើងលើបន្តិចត្រគាកធំនិងខ្នងកោងស្មាតូចឆ្អឹងតូចជើងតូចហើយចំហូរត្រង់ 1.3 ពូជដោយរកពូជដោយរកមានប្រភពដើមមកពីប្រទេសអាមេរិកវាមានសាច់ដុំធំលូតលាស់លឿនផលិតសាច់បានល្អនិងធន់នឹងបញ្ហាស្ត្រេសលក្ខណៈរបស់ពូជជ្រូកនេះគឺសម្បល់ថ្នោតត្រជាមធ្យមនិងធ្លាក់បន្តិចក្បាលធំច្រមុះខ្លីហើយត្រង់ត្រគាកធំស្មាធំដូចត្រគាកដែរឆ្អឹងធំហើយខ្ពស់ ជើងទាំង4មានចំហរត្រង់1.4ពូជភីត្រៀនពូជនេះមានអុចសនិងខ្មៅត្រជាក់ត្រង់បន្តិចមានសាច់ដុំផ្លូវធំសាច់ចំឡកប្រភពដើមមកពីប្រទេសហូឡង់វាមានសាច់ដុំធំលូតលាស់លឿនផលិតសាច់បានល្អនិងធន់នឹងបញ្ហាស្ត្រេសលក្ខណៈរបស់ពូជជ្រូកនេះគឺសម្បល់ពណ៌សខ្មៅឬខ្លាឃ្លោកត្រជាកមធ្យមនិងត្រង់បន្តិចក្បាលធំច្រមុះខ្លីហើយត្រង់ ត្រគាកធំជើងខ្លីស្មារិកកម្ពស់ទាបចំហរត្រង់1.5ពូជបែកសាយមានប្រភពដើមពីប្រទេសអង់គ្លេសរូបរាងមានកម្ពស់ទាបសម្បល់ខ្មៅដោយឡែកមានចំណុចសជើងទាំង4ពណ៌សពីកន្លែកជង្គង់ដល់ក្រោមចុងកន្ទុយពណ៌សចុងច្រមុះពណ៌សថ្ងាសវែងជើងខ្លីឈរត្រង់ក្បាលតូចខ្នងត្រង់ឬកោងបន្តិច 1.6ពូជជ្រូកកូនកាត់ការកែលម្អពូជគឺជាកត្តាសំខាន់ដែលគេអាចធ្វើបានព្រោះទទួលបានទិន្នផលពីសត្វខ្ពស់ គោបំណងចម្បងនៃការកែលម្អពូជគឺដើម្បីបង្កើនសេដ្ឋកិច្ចនិងធននឹងជំងឺឧទាហរណ៍តាមរយៈការបង្កាត់រវាងមេជ្រូកក្នុងស្រុកជាមួយបាជ្រូកនាំចូលកូនជ្រូកមានរដកដងខ្លួនវែងនិងអត្រានៃការលូតលាស់លឿនដូចឪពុករបស់វានិងភាពធន់ទៅនឹងអាកាសធាតុបានមកពីម្តាយរបស់វាការបង្កាត់ពូជតែមួយរវាងបានឹងកូនមេនិងកូនកូនញីនិងកូនឈ្មោលក្នុងសម្បុកតែមួយឡាក់គឺត្រូវតែជៀសវាងជាដាច់ខាតបង្កាត់ជាន់ឈាម ជ្រូកមេដែលជ្រើសរើសចេញពីកូននៃការបង្កាត់ខាងលើគេអាចបង្កាត់ជាមួយនឹងបានងំចូលដែលមានចុកខ្សែស្រឡាយជ្រូកបែបឧស្សាហកម្មប្រើប្រព័ន្ធនៃការបង្កាត់នេះ 4-5 ចំនួនដើម្បីឈានទៅដល់ការបង្កាត់ពូជដែលតម្រូវតាមសេចក្តីត្រូវការពូជក្នុងស្រុករួមមានពូជឆៃណាំមានដើមកំណើតនៅប្រទេសចិនរូបរាងត្រជាក្រាស់មានតូចសម្បុររសសខ្មៅចិញ្ចឹមពី 10-15 ខែមានទម្ងន់100គីឡូក្រាមពូជជ្រូកកណ្ដុលមានប្រភពពីប្រទេសឥណ្ឌា រូបរាងក្បាលដូចកណ្ដោលច្រមុះស្រួយត្រជាក់ស្រួយខ្លួនខ្លីខ្នងអេនពោះធំចិញ្ចឹម1ឆ្នាំទម្ងន់60គីឡូក្រាមពូជជ្រូកដំរីមានដើមកំណើតនៅប្រទេសកម្ពុជារូបរាងខ្នងធំក្បាលធំមុខខុបច្រមុះត្រង់ខ្លីខ្លួនធំហើយក្រាស់ពោះធំជើងមាំចិញ្ចឹម1ឆ្នាំទម្ងន់80គីឡូក្រាមពូជរូបកំពតមានប្រភពនៅខេត្តកំពតរូបរាងមានច្រមុះវែងខ្នងអេនពោះធំរោមខ្លីសម្បុរខ្មៅចិញ្ចឹម8ខែទម្ងន់60គីឡូក្រាម ការជ្រើសរើសជ្រូកបាននិងជ្រូកក្រមុំការជ្រើសរើសពូជជ្រូកបាបានល្អគឺមានសារៈសំខាន់ណាស់ដើម្បីផ្ដល់ជាប្រយោជន៍ដល់ផលិតកម្មជ្រូកព្រោះជ្រូកបាមួយក្បាលយកទៅបង្កាត់ដោយពាក់ផ្ទាល់ជាមួយជ្រូកមេចំនួន 10-15 ក្បាលលក្ខណៈវិនិច្ឆ័យនៃការជ្រើសរើសមានដូចខាងក្រោមជៀសវាងការបង្កាត់ពូជតែមួយចូលកុំជ្រើសរើសបាសម្រាប់បង្កាត់ជាមួយជ្រូកដែលមានខ្សែស្រឡាយគ្រួសារតែមួយ ជ្រើសរើសកូនកើតចេញពីមេជ្រូកដែលមានកូនកម្លាំងមាំមួនក្នុងសម្បុកជ្រើសរើសចេញពីមេដែលមានកូនច្រើននិងដោះបន្តិចជាង 12-6 គូលូតលាស់ល្អជ្រូកបាគួរតែលូតលាស់លឿនមានសុខភាពល្អនិងជើងរឹងមាំក្រចកស្មើជើងត្រង់ល្អជ្រូកបាត្រូវតែមានប្រដាប់បន្តពូជល្អពងស្វាស់ទាំងគូពន់គ្នារោមស្បែករលោងស៊ីចំណីមិនរើសរហ័សរហួនស្មាបើកទូលីក្នុងត្រង់ទ្រូងបើកមិនធ្លាប់មានជំងឺឆ្លងណាមួយ
Ca chơi rơ chụp mê cửa mộng xâm đạp tục bụi, ca chơi rơ chụp mê cửa mộng ban trầm trơ, cứ miên xa bởi dọc đầm bây tựa ban con chụp, nông xâm bọc ban tràn hai con chụp thùng lụt lọt lươn, lẹ khả nạ viên ịch chay này ca chơi rơ. Rương miên, chi viên ca chọn chiêm, mê cửa mộng mình trơ bằng cách chìm mùi ở bốc rộ bọc vị tê, chơi rơ chanh pin đại ca con nâng bắt đách đọc ban tràn, mình tích chiêng pram buôn cơ ba, mê cửa mộng cua tài miên miên mòm muôn nâng cơ ba đọc mình tích chiêng đọc pi, lẹ khả nạ viên ịch chay đôi mà đai rộ bọc vị. Mê cửa mộng trở lụt lọt lươn, thông chiến kê khăn phông, miên sốc cực hiệp lọ. Nâng chương rừng mộng nâng trọng lọ, rồi đắp bằng to bút lụt lọt lọ rôm nâng sbay rồi lộn, sma bác sĩ chùm này mình rớt, mình lọp ca chùm người chlon, chưa rớt chút xâm rạp trên châm dột sạch, mê xâm rạp trên châm dột côn thuơ chỉ chút sạch kê bây chưa rớt dột, côn chút đại miên pi bút bằng cách bằng chỗ khnia, pi chiêm, u tì hò. Chúc mê lành đắc, bằng cách chỉ mùi bài dọc xìa, tổ tua ban côn đại miên lạc nạc bì chiêm, miên rút liêng xâm bố xâm sọc đại dương trong bàn, vì kì miên bảo vật cho bà lùa, miên lạc nạc xênh đôi khẳng lơ, xây nhà này ca chuan chiêm, côn chúc lạc cát mọc miên khlon, thẻ bù viên. Lút lùa dứt khăn chùm nóng côn khăn xâm bọc, ai chia xây nhà mùi chuan chiêm, chô nẹ bì chà rà nạc khăn ca plạc đô ba nâng mê, ແລະពោះវិញខ្ពស់សម្រាប់បង្កាត់ពូជឡើយប្រសិនបើការផ្លាស់ប្ដូរទាំងនេះចេញមកពីភូមិផ្សេងនោះការកាត់មានបញ្ហានេះតិចតួចណាស់គុណភាពនិងបរិមាណចំណីត្រូវតែមានតុល្យភាពធ្វើបែបនេះដើម្បីកុំឲ្យមានជ្រូកថត់ពេកនៅពេលផើមឬស្គមពេកក្នុងកំឡុងពេលបំបៅដោះស្ថានភាពទាំងពីរនេះអាចបណ្ដាលឲ្យមានបញ្ហានៃការបន្តពូជការជ្រើសរើសជ្រូកមេក្រមុំសម្រាប់ទុកពូជ ការជ្រើសរើសជ្រូកមេក្រមុំបានត្រឹមត្រូវគឺមានសារប្រយោជន៍ដើម្បីទទួលបានកូនជ្រូកក្នុងសម្បុកបានច្រើនហើយកូនជ្រូកធំលូតលាស់លឿនលក្ខណៈវិនិច្ឆ័យនៃការជ្រើសរើសមានជីវវិងការជន់ឈាមមេក្រមុំមិនត្រូវបង្កាត់ជាមួយឪពុករបស់វាទេជ្រើសរើសចេញពីមដែលកាត់កូននិងផ្ដាច់ដោះបានច្រើនមិនតិចជាង 9 ក្បាលមេក្រមុំត្រូវលូតលាស់ល្អរោមនិងស្បែករលោងស្មាបាក់ស៊ីចំណីមិនរើសមិនធ្លាប់ការជំងឺឆ្លងជ្រើសរើសជ្រូកសម្រាប់ចិញ្ចឹមយកសាច់មេសម្រាប់ចិញ្ចឹមយកកូនធ្វើជាជ្រូកសាច់គេក៣ជ្រើសរើសយកកូនជ្រូកដែលមានពីរពូជបង្កាត់បញ្ចូលគ្នាពីឈាមឧទាហរណ៍ជ្រូកមេឡែនដាស់បង្កាត់ជាមួយបាយយកសៀទទួលបានកូនដែលមានលក្ខណៈពីឈាម មានលក្ខណៈផ្សេងដូចខាងលើសញ្ញានៃការជន់ឈាមកូនជ្រូកខ្លះកើតមកមានខ្លន់ធ្លាក់ពោះវៀនលូតលាស់យឺតក្នុងចំណោមកូនក្នុងសម្បុកអាចជាសញ្ញាមួយជន់ឈាមចូលអ្នកពិចារណាក្នុងការផ្លាស់ប្ដូរបាននឹងមេហើយមិនត្រូវយកកូនក្នុងសម្បុកដែលមានអត្រាធ្លាក់ពោះវៀនខ្ពស់សម្រាប់បង្កាត់ពូជឡើយប្រសិនបើការផ្លាស់ប្ដូរទាំងនេះចេញមកពីភូមិផ្សេងនោះការកើតមានបញ្ហានេះតិចតួចណាស់ គុណភាពនិងបរិមាណចំណីត្រូវតែមានតុល្យភាពធ្វើបែបនេះដើម្បីកុំឲ្យមានជ្រូកថត់ពេកនៅពេលផើមឬស្គមពេកក្នុងកំឡុងពេលបំបៅដោះស្ថានភាពទាំងពីរនេះអាចបណ្ដាលឲ្យមានបញ្ហានៃការបន្តពូជពីការសាងសង់ទ្រុងពីចុច1ការជ្រើសរើសទីតាំងនិងទំហំតាមប្រភេទជ្រូកការសាងសង់ទ្រុងគូពិចារណាទៅលើកត្តាមួយចំនួនដូចខាងក្រោម 1ជ្រូកអាចជៀសផុតពីពន្លឺព្រះអាទិត្យកម្ដៅនិងទឹកភ្លៀង 2 ត្រង់ជ្រូកត្រូវមានខ្យល់ចេញចូលបានល្អនិងមានទីធ្លាគ្រប់គ្រាន់ 3 ត្រង់គួរតែរៀបចំឲ្យមានស្នុកទឹកស្នុកចំណីដើម្បីកុំឲ្យមានកាកសំណល់ 4 ត្រង់គួរមានតម្លៃថោកតាមដែលយើងអាចធ្វើបាន ត្រង់គួរសាងសង់បណ្ដោយថ្ងៃកាត់លិចហើយគួររៀបចំយ៉ាងណាឲ្យសីតុណ្ហភាពក្នុងត្រង់មានត្រឹមតែ 25-23 អង្សាសេសម្រាប់ជ្រូកសាច់ ដូចនេះយើងគួរមានដាក់ទេម៉ូម៉ែត្រនៅក្នុងត្រង់ដើម្បីតាមដានសីតុណ្ហភាព បើអាចធ្វើបាន គួរមានជញ្ជាំងត្រជាក់ឬកង្ហារបក់ខ្យល់ដើម្បីឲ្យទ្រុងមានសីតុណ្ហភាពត្រជាក់ព្រោះអាកាសធាតុកាន់តែមានកម្ដៅឡើងពីមួយឆ្នាំទៅមួយឆ្នាំជាពិសេសនៅរដូវក្តៅការគ្រប់គ្រងសីតុណ្ហភាពក្នុងបរិវេណទ្រុងបានត្រឹមត្រូវជាកត្តាសំខាន់ព្រោះសីតុណ្ហភាពបានជាឥទ្ធិពលយ៉ាងខ្លាំងដល់ការលូតលាស់របស់ជ្រូកសម្រាប់ជ្រូកមេដែលបំបៅកូននិងកូនជ្រូកផ្ដាច់ដោះត្រូវដាក់នៅសីតុណ្ហភាពពី 33 ទៅ 38 អង្សា